بسم الله الرحمن الرحيم الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. Pemuk Islam tok ah chi timitrai. Nok knong me rian tauhid robos yeung thngai nih khom som leuk yok no chompuk ti 14 da dael. Me ne me rian ne teak to no chompuk ti 14 nih keu yeung ban romlek khnie no me rian ti 1 ruoch hai. Da laik me rian ti 2 no knong chompuk ti 14 nih keu neak nipon ban leuk yok no prasah robos nabi yeung Muhammadun sallallahu alaihi wasallam. ដែលរំលឹកអំពីការងាររបស់បុគ្គលម្នាក់ម្នាក់ឬកាតព្វកិច្ចរបស់បុគ្គលម្នាក់ម្នាក់គឺត្រូវតែរំដោះខ្លួនរបស់ពួកគេឲ្យរួចផុតអំពីទណ្ឌកម្មដែលកើតឡើងសម្រាប់អ្នកដែលមិនមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាចឹងសូម្បីតែជាសាច់ញាតិរបស់នប៊ីកូនចៅរបស់នប៊ីក៏មិនអាចរកស៊ូលឡោះសាឡាមឬនប៊ីឬក៏នប៊ីបានជួយរួចដែរមានន័យថាបុគ្គលម្នាក់ម្នាក់គឺរៀងខ្លួនអ្នកនិពន្ធបានលើកឡើងហាឌីសដែលនាំមកដល់អាប៊ូហ៊ូរ៉ៃរ៉ាឌីយ៉ាឡោះអានដែលអាប៊ូហ៊ូរ៉ៃរ៉ាបាននិយាយថាកមរ៉ាស៊ូលុលឡោះសលឡោះអាឡៃវ៉ាសាឡាំហ៊ីណអានហ្សាឡឡោះអាឡៃវ៉ាអានធីរអាស៊ីរ៉ាតកលអក្របីនរ៉ាស៊ូលុលឡោះសលឡាំបានក្រោកឈរនៅពេលដែលអល់ឡោះស៊ុបហានវ៉ាតអាឡាបានបញ្ចុះវាក្យកាននៃបន្ទូលរបស់ទ្រង់ថាវ៉ានសៀរអាស៊ីរតកលអក្របីនមានន័យថាអោមូហាម៉ាត់ចូលអ្នករំលឹកនៅការព្រមានបន្លាចចំពោះក្រុមគ្រួសាររបស់អ្នកដែលចិត្តដែលសាច់ញាតិចិត្តចឹងពីតែក្រុមគ្រួសាររបស់នប៊ីយើងមូហាម៉ាត់សាឡាមនេះចិត្តនេះគឺមិនមែនសំដៅទៅលើតែក្រុមគ្រួសាររបស់នប៊ីទាំងអស់ទេគឺសំដៅទៅលើអ្នកណាហើយដែលសាច់ញាតិចាប់ផ្ដើមពីចិត្តបន្តរហូតទៅដល់អូម៉ាត់របស់លោកជាងពេលដែលអល់ឡោះបញ្ចុះនេះជាការប្រើឲ្យរំលឹកអំពីច្បាប់បើសិនជាធ្វើខុសត្រូវទទួលទណ្ឌកម្មយ៉ាងម៉េចហើយប្រសិនបើធ្វើត្រូវត្រូវបានទទួលផលបុណ្យយ៉ាងម៉េចពេលនេះពេលដែលអល់ឡោះបញ្ចុះអាយុហ្នឹងក៏ឡារ៉ាស៊ូលុលឡោះសាឡាមបានមានប្រសាសន៍ថាយ៉ាម៉ាក់ស៊រកូរ៉ៃសអូកាលីម៉ាតាន់ណះវ៉ាហាអ៊ីស្តារូអានហ្វូសាគុំلا أغني عنكم من الله شيئا يا عباس بن عبد المطلب لا أغني عنك من الله شيئا يا صفية عمة رسول الله صلى الله عليه وسلم أغني عنك شيئا لا أغني عنك من الله شيئا يا فاطمة بنت محمدSalini min mali ma syi'ti la ughni anki min Allahi syai'ah. Hadis ini membicarakan dalam kitab Bukhari fi sahih. Mian ni tha. Au popuk kurus ឬក៏លោកប្រើភាសាស្រដៀងនេះ ប៉ុន្តែសំដៅទៅលើការអំពាវនាវទៅដល់ពពួកគូរ៉ុស Istaru anfusakum មានន័យថាចូលពួកអ្នកប្រឹងប្រែងសង្គ្រោះឬក៏រំដោះខ្លួនរបស់ពួកអ្នក
រូបខ្ញុំមិនអាចមានប្រយោជន៍ឬក៏ផ្ដល់ប្រយោជន៍អ្វីមួយដល់ពួកអ្នកពីអល់ឡោះជាម្ចាស់ឡើយមានន័យថាមិនអាចបុគ្គលណាធ្វើបុគ្គលនឹងទទួលខុសត្រូវខ្ញុំមិនអាចផ្ដល់ប្រយោជន៍ជំនួសអ្នកបានទេមិនអាចការពារអ្នកបានទេហើយបន្ទាប់មកលោកក៏បានចាប់ផ្ដើមហៅមីរបស់គាត់កូនចៅរបស់គាត់ជាមួយលោកចាប់ផ្ដើមអំពី Abbas ibn Abdul Muttalib មានន័យអោ Abbas ibn Abdul Muttalib ឡាអូគនីអង្កាមីនអល់ឡោះស័យអាគឺរូបខ្ញុំមិនអាចផ្ដល់អ្វីឲ្យអ្នកឬក៏ជួយអ្នកអំពីប្រការណាមួយរបស់អល់ឡោះជាម្ចាស់បានឡើយបន្ទាប់មកលោកហៅយ៉ាសូហ្វីយ៉ាអោសូហ្វីយ៉ាជាម្ដាយមីងរបស់រ៉ាស៊ូលឡាជាម្ដាយមីងរបស់រ៉ាស៊ូលអល់ឡោះខ្ញុំមិនអាចជួយអ្វីទៅលើអ្នកមីងឬក៏ម្ដាយមីងពីការងាររបស់អល់ឡោះបានទេបន្ទាប់មកលោកបានហៅកូនរបស់លោកគឺហ្វាទីម៉ាប៊ីនទូមូហាំម៉ាត់អោហ្វាទីម៉ាប៊ីនទូមូហាំម៉ាត់សាលីនីមីនម៉ាលីម៉ាស៊ីទីកូនអាចសុំលុយកាក់ពីឪពុកតាមចំណងកូនសុំបានតែឪពុកមិនអាចជួយកូននៅលើការងាររបស់អល់ឡោះប្រការណាមួយបានទេជាងនៅក្នុងហាទីនេះគឺបង្ហាញប្រាប់ថាម្នាក់ត្រូវតែប្រុងប្រយ័ត្នរៀងៗខ្លួនការពាររៀងៗខ្លួនប្រឹងប្រែងរៀងៗខ្លួនជាពិសេសគឺមិនត្រូវសេរិកនៅអល់ឡោះហ៊ូស៊ុបហានតាឡាលើប្រការណាមួយនោះទេពីព្រោះបើអ្នកណាធ្វើអ្នកនឹងទទួលខុសត្រូវអ្នកណាធ្វើអ្នកណាប្រព្រឹត្តអ្នកនឹងទទួលខុសត្រូវព្រោះរ៉ាស៊ូលឡោះសាឡាមមិនអាចការពារអ្នកដែលធ្វើខុសបានទេផ្ទុយទៅវិញលោកការពារតែអ្នកដែលធ្វើត្រូវទៅតាមសុណាះរបស់លោកគឺមិនសេរិកនៅអល់ឡោះហ៊ូស៊ុបហានវតាឡាក្នុងនាមជាអ៊ុម្មាត់របស់រ៉ាស៊ូលឡោះសាឡាមពិតប្រាកដគឺអ៊ុម្មាត់ដែលមិនប្រព្រឹត្តនៅប្រការទាំងឡាយណាដែលអល់ឡោះហាមហើយនឹងរ៉ាស៊ូលហាមពោលគឺប្រកាសជឿនអល់ឡោះតែផ្ទុយទៅវិញអ៊ុម្មាត់មូហាម៉ាត់ដ៏ពិតប្រាកដជាអ៊ុម្មាត់មូហាម៉ាត់ដែលត្រូវគេចចេញអំពីប្រការដែលច្បាប់ហាមទាំងអស់ហើយត្រូវធ្វើនៅអ្វីដែលអល់ឡោះនិងរ៉ាស៊ូលរបស់ទ្រង់បានប្រាថ្នោះគឺជាអ៊ុម្មាត់មូហាម៉ាត់សុសឡាមហើយមានជំនួយពីរ៉ាស៊ូលសឡាមនៅថ្ងៃបរលោកមានអន្តរាគមពីរ៉ាស៊ូលសឡាមតែផ្ទុយទៅវិញបើសិនជាអ៊ុម្មាត់នោះគាត់មិនព្រមធ្វើនៅអ្វីដែលអល់ឡោះបង្កប់ប្រាតែផ្ទុយទៅវិញគាត់ធ្វើនៅអ្វីដែលអល់ឡោះហាមគាត់ឬក៏ក្នុងសុណាះរបស់រ៉ាស៊ូលឡោះក៏ដូចគ្នាអ្វីដែលរ៉ាស៊ូលឡោះលោកប្រានៅក្នុងសុណាះរបស់លោកអត់ប្រឹងប្រែងធ្វើតែបែរទៅជាប្រព្រឹត្តនៅទង្វើដែលមិនមាននៅក្នុងសុណាះរបស់រ៉ាស៊ូលឡោះដូចជាប្រការជ្រឹកនេះជាដើមគឺមិនចូលនៅក្នុងការទទួលបានសិផអះពីរ៉ាស៊ូលរបស់ខ្លួននោះទេរ៉ាស៊ូលរបស់ខ្លួនទេហើយការណែនាំក្រុមគ្រួសាររបស់ខ្លួនឬក៏រំលឹកក្រុមគ្រួសាររបស់ខ្លួនឲ្យជាឆ្ងាយអំពីទង្វើបាបកម្មនេះគឺជាការងារចាំបាច់ដោយអ្វីដែលរ៉ាស៊ូលឡោះសាឡាឡាហ៍បានចាប់ផ្ដើមពីមីរបស់គាត់ឪពុកមីរបស់គាត់ម្ដាយមីងរបស់គាត់ធ្លាក់មកដល់កូនរបស់គាត់ហ្នឹងទាំងអស់នេះគឺមានអ្នកដែលទៀកទៀកត្រូវមើលនៅនឹងមុនដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់យើងទាំងអស់គ្នានៅក្នុងសូរ៉ាអត-តាហ្រីមអាយ៉ាទី6ថាអូស៊ូប៊ីលឡាហ៊ីមីនអាឆៃតានីររ៉ាជីមبسم الله الرحمن الرحيم يا أيها الذين آمنوا قوا أنفسكم وأهليكم نارا وقودها الناس والحجارة មានន័យថាអោបណ្ដាអ្នកដែលមានជំនឿទាំងឡាយចូលពួកអ្នកការពារខ្លួនប្រាណរបស់ពួកអ្នកហើយនឹងក្រុមគ្រួសាររបស់ពួកអ្នកអំពីភ្លើងនរករបស់អល់ឡោះ وقودها الناس والحجارةដែលចំណីសម្រាប់ដុតចំហេះភ្លើងនៅថ្ងៃបរលោកនោះមាននរករបស់អល់ឡោះសម្រាប់ដុតចំហេះរបស់វានោះណាគឺមនុស្សហើយនឹងដុំថ្ម
មានន័យថាសម្រាប់យកទៅដុតឲ្យឆេះអញ្ចឹងមនុស្សនឹងហើយគឺជាចំណីភ្លើងដុំថ្មក៏ជាចំណីភ្លើងដើម្បីកម្ដៅអញ្ចឹងកន្លែងនេះអល់ឡោះបានណែនាំរំលឹកដល់អ្នកដែលមានជំនឿមានន័យថាជំនឿនឹងអល់ឡោះហើយជំនឿទទួលស្គាល់អ្វីដែលជារ៉ាសូលហើយប៉ុន្តែត្រូវប្រុងប្រយ័ត្នគឺប្រការសិរិនអល់ឡោះព្រោះអល់ឡោះបានរំលឹកអ្នកមានជំនឿនេះក្រែងលុវិធ្លាក់ទៅប្រការដែលខុសឆ្គងនាំឲ្យបាត់ជំនឿរបស់ខ្លួននេះវិជ្ជាការសោកស្ដាយប្រសិនបើបាត់ជំនឿរបស់ខ្លួនអញ្ចឹងកាលណាសិរិនអល់ឡោះទៅជឿនឹងអ្វីមួយផ្សេងក្រៅពីអល់ឡោះជាម្ចាស់ថាជាអ្នកខ្លាំងប្រកែជាអ្នកដែលត្រូវផ្ដល់រីស្គីជាអ្នកដែលឲ្យរស់ឲ្យស្លាប់ហើយបែរទៅជាអ៊ីបាដាតតម្រង់ទៅរកអ្នកហ្នឹងឬក៏អ្វីមួយហ្នឹងអានឹងឲ្យសិរិនអល់ឡោះសុបហានវតាឡាដូច្នេះយើងមានតែស្វែងយល់អំពីច្បាប់អំពីការព្រមានរបស់អល់ឡោះជាម្ចាស់អំពីការរំលឹករបស់រ៉ាស៊ូលុលឡោះសឡាមជុំវិញប្រកាសដែលខុសឆ្គងនេះដើម្បីឲ្យយើងដឹងហើយយើងជៀសឲ្យឆ្ងាយអញ្ចឹងកុំដឹងហើយកុំប្រព្រឹត្តបន្តអានឹងគឺជាទង្វើមួយដែលមាក់ងាយទៅលើអល់ឡោះជាម្ចាស់ប្រហើនទៅលើច្បាប់របស់អ៊ីស្លាមអញ្ចឹងខ្លួនគាត់ជាអ្នកដែលប្រព្រឹត្តនឹងជាអ្នកដែលធ្លាក់ទៅលើផ្លូវដែលគ្រោះថ្នាក់គឺឋាននរកដែលអល់ឡោះជាម្ចាស់ត្រៀមទុកសម្រាប់អ្នកដែលមិនព្រមប្រតិបត្តិតាមឬក៏ប្រតិបត្តិតាមតែខុសពីអ្វីដែលអល់ឡោះបានណែនាំអានឹងចាត់ទុកជាអ៊ីបាដាតមួយឬក៏ទង្វើមួយដែលមិនអល់ឡោះមិនទទួលស្គាល់នោះទេ Hadha wa sallallahu nabiyyina Muhammadin wa ala alihi wa sahbihi ajma'in Assalamu alaykum wa rahmatullahi ta'ala wa barakatuh